ឡាវហើយនឹងអ្នកគ្រូដើរឡាវហាប្រសិទ្ធចង់ស្វាគមន៍លោកអ្នកបងប្អូនមកកាន់សារបន្ទាប់នេះទីក្រុមជំនុំ New Hope International Church ក្នុងក្រុង Seattle នៃរដ្ឋ Washington នេះគឺជាសេចក្តីបំរៀនដ៏ពេញដ៏ព្រេងតាំងរបស់លោកគ្រូណាវដែលនឹងបំផ្លាស់បំប្រែជីវិតលោកអ្នកបងប្អូន ដៅសិកដៃ ثرland សិកដៃសង្ឃឹមហើយនិងសិកដៃសុខសាន្តក្នុងព្រះយេស៊ូវគ្រីស្ទឥឡូវនេះបងប្អូនសូមស្វាគមន៍មកគ្រូលោកសំប្រងប្រទីនពអរគុណណាស់ដែលចំណាយពេលជាមួយខ្ញុំក្នុងការរៀនបុគ្គលិកនៅថ្ងៃនេះថ្ងៃនេះខ្ញុំចង់ ជាជាជាមួយលោកអ្នកអ្វីដែលខ្ញុំបានរៀនពីបដគម្ពីរនិងបົດពិសោធដែលខ្ញុំធ្លាប់មានជាមួយនឹងស្តេចពិតនៃការរំដោះឲ្យរួចថ្ងៃនេះប្រធានបទដែលខ្ញុំចង់និយាយគឺតើគ្រិស្តៀនត្រូវការការរំដោះឬទេខ្ញុំដឹងថាក្រុមជំនុំនៅលើពិភពលោកមានគ្រីស្ចបរិស័ទ២ប្រភេទក្រុមមួយជឿថាក្រោយពេល អ្នកនោះបានទទួលព្រះយេស៊ូគ្រីស្ទហើយក្នុងនាមជាប្រមុខឆះនិងជាព្រះសង្គ្រោះជាគ្រីបូសាត់ដែលបានកើតជាថ្មីអ្នកនោះមិនដែលមានអរិយនៅក្នុងជីវិតទៀតទេគេជឿថានៅពេលដែលគេបានខ្ល้ายជាគ្រីស្ទៀនព្រះវិញ្ញាណបរិសុទ្ធគង់នៅខាងក្នុងរបស់គេគឺអរិយហើយនឹងព្រះវិញ្ញាណបរិសុទ្ធមិនអាចនៅជាមួយគ្នានៅក្នុងភៀជាអ្នកតែមួយបានទេ ឬជិ ਨੇ គ្រីបវត្តបែបនោះគេមិនជឿថាគេត្រូវការការរំដោះឲ្យរួចទេឬថាគេត្រូវការដេញអរិយចេញពីជីវិតរបស់គេឡើយគ្រូបង្រៀនគ្រូអធិប្បាយនិងគ្រូកង្វ ел ជាច្រើនឈ្មោះបែបនោះត្បិតគេមិនដែលធ្វើការរំដោះសមាជិករបស់គេឬក៏អ្នកជឿណាម្នាក់ឡើយប៉ុន្តែមានក្រុមគ្រីបវត្តមួយទៀតឈ្មោះថាពួកអ្នកជឿឬក៏ពួកសះរបស់ព្រះយេស៊ូគ្រីស្ទ អាចមានអរិយនៅក្នុងគេឥឡូវនេះយើងមើលទៅកាន់បទគម្ពីរហើយខ្ញុំបានបង្ហាញលោកអ្នកនៅអ្វីដែលព្រះគម្ពីរចែងបបិទ្ធខ្ញុំនឹងអានបទគម្ពីរជាច្រើនស្ដីអំពីការរំដោះឲ្យរួចខ្ញុំចង់អានពីគម្ពីរកិច្ចការជំពូក17ខ11សាស្តាយូដានៅក្រុងនេះមានចិត្តល្អជាងសាស្តាយូដានៅក្រុងថេសាឡូនីកនេះនិយាយពីពួកអ្នកជឿគឺពួកអ្នកជឿសាស្តាយូដានៅក្រុង បេរាទៅបិទគេទទួលព្រះបន្ទូលដោយចិត្តសង្វាតទាំងពិចារណាមើលកម្ពីរលថ្ងៃដើម្បីឲ្យដឹងថាសេចក្តីទាំងនេះត្រឹមត្រូវឬមិនត្រឹមត្រូវបងប្អូនប្រសិយឲ្យដើម្បីឲ្យយល់ពីសេចក្តីបងរៀនដែលត្រឹមត្រូវឬប្រធានបាត់ណាមួយក្នុងព្រះកម្ពីវិធីដែលពិសេសបំផុតដើម្បីស្វែងរកសេចក្តីពិតគឺស្វែងរកបត់កម្ពី ហើយមើលទៅកាន់បប្រតិបត្តិនៃខកំពីខកំពី1នៅក្នុងព្រះកំពីមិនត្រូវប្រឆាំងនឹងខកំពី1ទៀតនោះឡើយប្រសិនជាលោកអ្នកបង្កើតជាសិរីបងរៀនចេញពីខកំពី1ប៉ុន្តែសិរីបងរៀននេះតោះប្រឆាំងជាមួយនឹងខមួយផ្សេងទៀតសិរីបងរៀននោះអាចនឹងខុសហើយដូច្នេះខ្ញុំនឹងមើលទៅកាន់បត់កំពីជាច្រើននៅថ្ងៃនេះហើយមើល អម្បិស្ដេចបងរៀនស្ដេចអម្ពីការរំដោះសម្រាប់ពួកអ្នកជឿជាមួយគ្នាសូមយើងមើលទៅកាន់ប័តគម្ពីនេះជាមួយគ្នាហើយសូមឲ្យព្រះវិញ្ញាណបស់ព្រះសិទ្ធមានបន្ទូលមកកាន់យើងទាំងអស់គ្នាមិនត្រឹមតែប៉ុណ្ណោះទេស្ដេចបងរៀនដែលត្រឹមត្រូវគឺនឹងបញ្ជាក់ប្រាប់តាមក្រោយនៅប័តពិសោធជីវិតរបស់ពួកអ្នកជឿផងដែរប្រសិនជាស្ដេចបងរៀននោះត្រូវប័តពិសោធនឹងបញ្ជាក់ប្រាប់ខ្ញុំចាប់ផ្ដើមដោយអាន ម៉ាកុសចំព ুক 16ខ17ដល់ខ18ទីសម្គាល់នេះនឹងជាប់តាមអស់អ្នកដែលជឿគឺថាក្នុងនាមខ្ញុំគេនឹងដេញអរិយព្រះយេស៊ូវមានបន្ទូលថាពួកអ្នកជឿអាចប្រើអញ្ញាសិទ្ធនឹងប្រជិះដាននៃព្រះវិញ្ញាណបរិសុទ្ធដើម្បីបន្តដេញអរិយក្នុងនាមព្រះអង្គដូច្នេះយើង ត្រូវតែបំពេញមហាពេស្កកម្មយើងត្រូវចេញទៅហើយប្រកាសដំណឹងល្អដល់អ្នកចិត្តខាងរបស់យើងទៅកាន់មិត្តសម្លាញ់និងទីក្រុងរបស់យើងនិងទៅកាន់ជាតិសាសនាប៉ុន្តែនៅក្នុងដំណើរការនៃមហាពេស្កកម្មនេះយើងក៏ត្រូវការបំពេញអរិយផងដែរពីព្រោះអរិយដែលនៅពះពេញពិភពលោកវាធ្វើបាបវាបំផ្លាញជីវិតរបស់មនុស្សលួចពីមនុស្ស ដាល់ហេតន័យបានជាព្រះយេស៊ូវមានបន្ទូលថាដោយនៅឈ្មោះខ្ញុំអ្នកអាចបណ្ឌិញអរិយ៍ព្រះយេស៊ូវមិនបានមានបន្ទូលចំចំថាយើងដេញអរិយ៍ចែងពីអ្នកមន្តានោះទេព្រះអង្គគ្រាន់តែមានបន្ទូលថាយើងត្រូវដេញអរិយ៍តើអ្នកណាត្រូវការការរំដោះឲ្យរួចនេះសូមមើលទៅកាន់ប័តគម្ពីរមួយទៀតដែលព្រះអម្ចាស់ ਨੇ យើងមានបន្ទូលម៉ាថាយចំពុក12ខ42ដល់ខ45 នៅពេលដែលវិញ្ញាណអសោជឬអរិយវាចេញពីដំណាក់ម្នាក់ហើយវាដើកចុះឡើងនៅដំបွန်ហូតហែងដើម្បីរົບកន្លែងសម្រាតែរោគมันបានសោះពេលនោះយើងគិតថាយើងនឹងត្រឡប់ទៅរោគផ្ទះដែលយើងបានចេញនោះមកវិញកាលវាមកដល់វាឃើញផ្ទះនោះនៅទំនេរបោះស្អាតហើយរៀបចំល្អនោះយើងក៏ចេញទៅនាំវិញ្ញាណ7ផ្សេងទៀតដែលអាក្រក់ជាងវាមក ហើយនាំគ្នាចូលទៅនៅទីនោះធ្វើឲ្យស្ថានភាពក្រៅរបស់មនុស្សនោះកាន់តែអាក្រក់ជាងមុនទៅទៀតហើយមនុស្សអាក្រក់ចំនួននេះក៏នឹងកាត់ឡើងដូច្នោះដែរបងប្អូនប្រសិទ្ធ័យហើយព្រះយេស៊ូវមានបន្ទូលអំពីការរំដោះឲ្យរួចសម្រាប់អ្នកដែលគ្មានព្រះវិញ្ញាណរបស់ព្រះនៅខាងក្នុងអ្នកនោះទេ គឺជារូបកាយរបស់អ្នកនោះអរិយវានៅក្នុងរូបកាយនៅក្នុងគំនិតនៅក្នុងរូបកាយហើយនៅពេលដែលអរិយត្រូវបានបដិញ្ញេញពីអ្នកមិនជឿអ្នកនោះឯងមិនមានសវត្តភាពទេដែលมันបានទទួលព្រះយេស៊ូគ្រីស្ទវានឹងចេញទៅហើយស្វែងរក7ទៀតដែលកាន់តែអក្រក់ជាងវា ដើម្បីចូលមកក្នុងនាមជាវិញ្ញាណកំណាចហើយចូលមកក្នុងអ្នកនោះម្ដងទៀតព្រោះផ្ទះនោះឯងនៅទទេគ្មានព្រះវិញ្ញាណបរិសុទ្ធគ្មានព្រះនៅខាងក្នុងគ្មានវត្តមានរបស់ព្រះហើយស្ថានភាពរបស់អ្នកនោះកាន់តែអាក្រក់ជាងមុនយោងទៅតាមម៉ាថាយជំពូក12ដែលខ្ញុំទៅបនិងបានអានអំបញ្ញមិននេះគឺច្បាស់ណាស់ថាយើងមិន ត្រូវដេញអរិយចេញពីអ្នកមិនជឿនោះឡើយឬពីនារីមេអ្នកដែលមិនចង់ទទួលប្រកฤษមិនចង់កាត់ជាថ្មីមិនចង់បំពេញដោយព្រះវិញ្ញាណបរិសុទ្ធយោងទៅតាមផ្នែកទី2នៃบทគម្ពីរនេះគឺច្បាស់ហើយយើងមិនត្រូវដេញអរិយចេញពីពួកអ្នកមិនជឿនោះឡើយតើអ្នកមិនជឿមានអរិយឬខ្ញុំជឿដូចនោះពីព្រោះគ្រប់គ្នាមានបាបមាននារីមេអ្នក ទ្វ័យបង្គំរូបព្រះឬក៏មានបណ្ដាសាតាមពូជហើយវិញ្ញាណអាក្រក់វាបានបន្តពីមួយចំនួនទៅមួយចំនួនបើយើងមិនដេញអារកចេញពីអ្នកមិនជឿទេតើយើងនឹងដេញអារកចេញពីអ្នកណានេះគឺជាសំណួរល្អឥឡូវនេះសូមមើលទៅកាន់បុណ្យកិច្ចរបស់ព្រះយេស៊ូគ្រីស្ទ ព្រះប្រអងធ្វើដោយម្ដេចពីរឿងការរំដោះឲ្យរួចនេះសំមើលទៅកាន់ពួកសាវកផងដែរនៅក្នុងកំពីកិច្ចការលូកាជំពូក4ខ40ដល់ខ41លុះពេលថ្ងៃលិចអស់អ្នកដែលនាំបងប្អូនឈឺជំងឺផ្សេងផ្សេងបាននាំអ្នកទាំងនោះមករកព្រះអង្គគឺមករកព្រះយេស៊ូព្រះអង្គដាក់ព្រះហោះលើអ្នកទាំងនោះព្រះយេស៊ូដាក់ព្រះហោះលើមនុស្សជាច្រើន ហើយប្រោះគេឲ្យបានជាសះស្បើយគ្រប់គ្រគ្រប់គ្នាអារិយក៏ចេញពីមនុស្សជាច្រើនទាំងស្រេចឡើងថាព្រះអង្គជាព្រះបុត្រារបស់ព្រះប៉ុន្តែព្រះអង្គបន្តវិហើយហាមមិនអោយវានិយាយសោះព្រោះវាដឹងថាព្រះអង្គជាព្រះគ្រីស្ទសំស្រមៃមើលជាង2000ឆ្នាំមុនព្រះយេស៊ូយាងចុះឡើងនៅក្នុងស្រុកកាលីលេហើយមនុស្សជាច្រើនចូលមករົບព្រះអង្គ ព្រះសិស្សបើលោកអ្នកសិក្សាបົດគម្ពីរដោយយកចិត្តទុកដាក់លោកអ្នកនឹងរកឃើញថាមុនពេលព្រះយេស៊ូវធ្វើការអស្ចារ្យព្រះអង្គប្រកាសដំណឹងល្អបង្រៀនពីសិស្សីពិតនៅក្នុងបົດគម្ពីរដើម្បីសំងជំនឿដូច្នេះមនុស្សដែលមកទាំងនេះបានលឺរិជ្ជសារគេជឿដល់ព្រះជាស្តាររបស់ព្រះយេស៊ូវគេចូលមកហើយថ្វាយខ្លួនដល់ព្រះអង្គគេថ្វាយខ្លួនជាពុះដំណឹងល្អ អ្នកទាំងនេះចូលមកស្វ័យរកជំនួយពីព្រះយេស៊ូហើយលើរាជសារហើយជឿដល់ព្រះយេស៊ូក្រៃមកព្រះយេស៊ូដេញអរិយឆេញពីគេព្រះយេស៊ូមិនបានយាងទៅរកក្រុមតិហ៊ាននៃពួករ៉ូមនោះទេទៅដេញអរិយឆេញពីគេនោះទេព្រះយេស៊ូមិនបានទៅដេញអរិយឆេញពីពួកផារីស៊ីពីពួកសាឌូស៊ីទេ ឬពួកមេដឹកនាំសាស្ត្រយូដាដែលទាស់នឹងព្រះអង្គនោះឡើយព្រះយេស៊ូវបង្ដឹកអរិយចេញតែពីអ្នកដែលទទួលព្រះអង្គស្ដាប់រិទ្ធិសាហើយចង់បានផ្លូវរបស់ព្រះតែប៉ុណ្ណោះយកឃើញទៀតហើយព្រះយេស៊ូវមិនបានដេញអរិយចេញពីអ្នកមិនជឿនោះទេហើយលើនេះសូមមើលកិច្ចការរបស់ពួកសាវកនៅក្នុងកម្ពីកិច្ចការដូចគ្នានេះដែរពួកសាវក មិនបានចេញទៅដេញអរិយចេញពីពួកអ្នកមិនជឿនោះឡើយពួកគាត់ដេញអរិយចេញពីអស់អ្នកដែលចូលមករកពួកគាត់ប៉ុណ្ណោះអ្នកដែលបានលឺរាជសារទទួលព្រះគฤษឲ្យកាត់ជាថ្មីសិនកិច្ចការជំពូក5ខ15ដល់ម្លេះបានជាគេយកមនុស្សដែលមានជំងឺផ្សេងផ្សេងមកដាក់នៅតាមផ្លូវឲ្យដេកឬក្រេស្នែងលឺកន្ទែល ដើម្បីកាលណាលោកពេត្រុសដើកាត់យ៉ាងហោចណាស់ក៏ស្រមោលរបស់លោកបាំងទៅលើអ្នកខ្លះក្នុងចំណោមពួកគេដែរមនុស្សជាច្រើននៅជុំវិញក្រុងយេរូសាឡឹមបាននាំគ្នាយកអ្នកជំងឺនិងអ្នកដែលមានវិញ្ញាណអាក្រក់ចូលមកជាមួយហើយគេបានជាទាំងអស់គ្នា លោកអ្នកឃើញរូបភាពនៅក្រុងយេរូសាឡិមមនុស្សជាច្រើនបាននាំយកអ្នកឈឺអ្នកដែលមានអរិយជោលមកកាន់កន្លែងដល់ពួកសាវកនៅសាវកពេត្រុសនៅទីនោះគេចូលមកទទួលព្រះគេស្វាញរកគេស្វៃរកព្រះគេចង់បានជំនួយពីព្រះនេះគឺជាគ្រីស្ទានដែលកើតជាថ្មី អ្នកអ្នកជឿថ្មីនិងអ្នកជឿចាស់ដែលចូលមកស្វែងរកព្រះលោកអ្នកនឹងបណ្ដាលរកឃើញអ្នកណាដែលដើរតាមផ្លូវបដិសេធព្រះហើយដើរមកកានលោកអ្នកហើយសុំថាសូមដេញអរិយចេញពីខ្ញុំលោកអ្នកចូលទៅកន្លែងផ្សារទំនើបគ្មានអ្នកណាម្នាក់នៅកន្លែងផ្សារទំនើបដែលមិនបានជឿព្រះយេស៊ូវហើយចូលមករកលោកអ្នកហើយសុំថាលោកគ្រូ ឬកូនអ្នកជឿ y សូមដេញអរិយចេញពីខ្ញុំផងគេមិនទាំងជឿដល់អរិយផងហើយគេមិនដឹងថាគេមានអរិយផងដូច្នេះតើគេនឹងដេញអរិយចេញពីណាមិនមែនចេញពីពួកអ្នកមិនជឿទេយោងតាមម៉ាថាយចំពូក12ដូច្នេះលោកអ្នកឃើញហើយថាពួកអ្នកមិនជឿមិនចូលមករស់លោកអ្នកសុំការរំដោះឲ្យរួចនោះទេមើលទៅកិច្ចការចំពូក8ភីលីបលោកភីលីបចូលទៅកាន់ទីក្រុងមួយហើយលោកប្រកាសដំណឹងល្អនៅទីនោះ ខ6ដល់ខ7គឺខ6ដល់ខ7មហាជុនរួមចិត្តគ្នាស្ដាប់យ៉ាងយកចិត្តទុកដាក់ចំពោះស្ដីដែលលោកភីលីបមានប្រសាសន៍ដោយគិលឺនឹងឃើញទីសម្គាល់ដែលលោកបានធ្វើគេបានឮដំណឹងល្អគេឃើញការអស្ចារ្យហើយខ្ញុំជឿថាបណ្ដាជុនទាំងនេះបានជឿដល់ព្រះយេស៊ូវនៅថ្ងៃនោះហើយគឺគេជឿលើដំណឹងល្អគេបានចូលមកគេស្វែងរកព្រះហើយគេជឿ បัทមានវិញ្ញាណអាក្រក់បានចេញពីមនុស្សជាច្រើនទាំងស្រែកឡើងជាខ្លាំងហើយមនុស្សស្លាប់ដៃស្លាប់ជើងនិងមនុស្សខ្វិនជាច្រើនបានជាម្ដងទៀតហើយលោកអ្នកឃើញភីលីបគឺគាត់ដំដោះតៃអ្នកណាដែលចូលមកការប្រជុំរបស់គាត់ហើយស្ដាប់រិទ្ធិសាបើកចិត្តគេទទួលប្រក្រឹតបានកាត់ជាថ្មីរួចមកព្រះដោះគេឲ្យរួចនៅក្នុងកម្ពីយោអៃចំពោះពី ន <oticality> េះជាសេចក្តីទំនាយក្នុងសញ្ញាចាស់ដែលសសេដោយ Horayul បើលោកអ្នកអានទំនាយនេះដោយយកចិត្តទុកដាក់លោកអ្នកនឹងសម្គាល់ឃើញថាទំនាយនេះបានចែងទៅកាន់ពួកអ្នកជឿមិនមែនទៅកាន់ពួកអ្នកមិនជឿទេពីព្រោះរបៀបនឹងពាក្យដែលបានសសេនៅក្នុងកម្ពីយោអែលបានបញ្ជាក់ថា មនុស្សបានជឿដល់ព្រះហើយមិនមែនជាអ្នកមិនជឿមិនមែនជាពួកសាសអេស៊ីបមិនមែនជាពួកសាសអាសឺឬពួកខ្មាំងសត្រូវនៃប្រជារារបស់ព្រះឡាយបាត់កម្ពីនិយាយអំពីពួកកូនរបស់ព្រះសូមមើលទៅកម្ពីយកឯជាមួយគ្នានៅខ23ខ្ញុំនឹងអានពីខ25ឯងនឹងសងបំពេញឆ្នាំទាំងប្រមាណដែលត្រូវស៊ីបង្ខូច ដែលកណ្ដូបចងរិតដង្កូវនិងក្រាគឺជាកងតួបធំរបស់អាញ់ដែលអាញ់បានចាត់ប្រើមកកណ្ដាលឯងរលគ្នានោះឯងរលគ្នានឹងបាន C ជាបរិបោគឺឯងរលគ្នាជាពួកអ្នកជឿគឺជាពួកកូនរបស់ព្រះនៅក្នុងចំនួននោះហើយនេះក៏ជាដំណីសម្រាប់យើងនៅថ្ងៃនេះផងដែរព្រោះយើងតអគ្នាជាពួកកូនរបស់ព្រះ គឺឯនឹងបានស៊ីជាបររបោហើយបានឆ្អែតផងក៏នឹងសរសើរដល់ព្រះនាមព្រះយេហូវ៉ាជាព្រះអ្នកឲ្យរល់គ្នាដែលទ្រង់បានប្រព្រឹត្តនឹងឯងយ៉ាងអស្ចារ្យរួយរីអាញ់នឹងមិនត្រូវមានស្ដេចអាម៉ាស់ទៀតឡើយបတ်កំពីនេះនិយាយអំពីពួកអ្នកជាប្រជារាស្ត្ររបស់ព្រះត្រូវបានបំផ្លាញត្រូវបានធុបបាបដោយពួកសັດកណ្ដូបហើយព្រះទ្រង់មានបន្ទូលថា រងនឹងស្ដាពួកគេឡើងវិញនៅ waydale អរិយបានបំផ្លាញធ្វើឲ្យគេវេទនាធ្វើបាបឬក៏លួចពីរិះរបស់ទ្រង់ដូចគ្នានេះដែរសម្រាប់ខ្ញុំមុនពេលដែលព្រះបានធ្វើឲ្យខ្ញុំខ្លាចជាក្រីបោស sat អរិយវាបានធ្វើបាបខ្ញុំមានបញ្ហាជាច្រើននៅក្នុងគ្រួសារមានជំងឺមានបញ្ហាក្នុងជីវិតខ្ញុំហើយថ្ងៃមួយអរិយ វាចេញពីខ្ញុំព្រះអង្គបានស្តាឆ្នាំទាំងឡាយដល់ខ្ញុំនៅ way that arya បានលួចប្រពររបស់ព្រះពីខ្ញុំជាឆ្នាំដែលស័ក្តិកណ្ដូបបានបំផ្លាញ់ខ្ញុំហើយបတ်កំពីនេះសម្រាប់ពួកអ្នកជឿហើយព្រះទรงចောင်းស្តារិះរបស់ទ្រង់ឲ្យរួចពីកិច្ចការរួចពីការបំផ្លាញ់ពីកិច្ចការនៃការបំផ្លាញ់កិច្ចការនៃការលួចជាកិច្ចការនៃការសម្លាប់របស់ arya ハイブリッドティーンឲ្យនៅជីវិតថ្មីជាជីវិតដែលពេញបរិបូរណ៍ក្រោយពីอ่านបົດគម្ពីរហើយលោកអ្នកអាចឃើញហើយឥឡូវបົດគម្ពីរបានបញ្ជាក់ប្រាប់ថាព្រះបស័ក្តិត្រូវការការរំដោះឲ្យរួចកិច្ចការជំពូក19និយាយអំពីកិច្ចការរបស់ពួកសាវកមានគេប្រាប់ខ្ញុំថាសាវកពូលមិនដាល់ដេញអរិយទេខ្ញុំជឿថានេះមិនពិតទេ ជាសំអានជួនលោកអ្នកខ11ដល់ខ12ព្រះបានធ្វើការអោចាយ៉ាងចម្លែកចម្លែកនេះគឺនៅខ11ដល់ខ12ព្រះបានធ្វើការអោចាយ៉ាងចម្លែកចម្លែកតាមរយៈដៃរបស់លោកប៉ុលដែលសំបីតែគេយកកន្សែងឬក្រមាដែលជាប់នឹងខ្លួនលោកទៅដាក់លើអ្នកជំងឺនោះជំងឺក៏បាត់ទៅហើយវិញ្ញាណអាក្រក់ គាត់ចេញពីគេដែរលោកប៉ូលមានប្រេងតាំងខ្លាំងណាស់គាត់ដាក់ដៃហើយអ្នកឈឺក៏បានជាអរិយបានចេញពីមនុស្សហើយប្រេងតាំងនោះបាននៅជាប់នឹងកន្សែងនឹងក្រមាព្រោះប្រេងតាំងឆ្លងពីខ្លួនគាត់ដល់ក្រមាហើយគេយកកន្សែងនឹងក្រមានោះទៅដាក់លើអ្នកដែលមានអរិយជោលហើយអរិយក៏ចេញពីមនុស្សលោកប៉ូលដេញអរិយចេញពីពួកអ្នកឈឺដែលជោលមួយរោលលោក ហើយស្វែងរកជំនួយពីលោកហើយពួកអ្នកជឿនោះក៏យកកន្សែងពីលោកហើយទៅដាក់លឺអ្នកដែលមានអរិយចូលនៅកន្លែងផ្សេងផងដែរការដេញអរិយគឺជាកិច្ចការដែលព្រះយេស៊ូវប្រទៀនដល់ពួកអ្នកជឿនិងដល់ពួកសាវកដំបូងភីលីបក៏បានធ្វើកិច្ចការនោះផងដែរបងប្អូនប្រស្រ័យហើយ រហូតមកដល់ចំណុចនេះលោកអ្នកអាចឃើញថាការដេញអរិយឬការំដោះអរុយគឺសម្រាប់ពួកអ្នកជឿមិនមែនសម្រាប់ពួកអ្នកមិនជឿនោះទេតើគ្រឹះបូស័តមានអរិយនៅក្នុងខ្លួនឬទេយោងទៅតាមបទកម្ពីនិងយោងទៅតាមបទពិសោធនានាខ្ញុំជឿថាមាននៅឆ្នាំ1997ក្រោយពីខ្ញុំបានធ្វើជាគ្រូកងវិលជាច្រើនឆ្នាំហើយ ខ្ញុំចូលទៅកាន់ការប្រជុំ revival នៅ Florida ក្នុងការប្រជុំនោះភ្លើងរបស់ព្រះបានទង្គិចខ្ញុំបានប៉ះខ្ញុំហើយខ្ញុំក៏ដួលទៅលើឥតហើយខ្ញុំដឹងថាថ្ងៃនេះមានការកាត់ឡើងហើយមានអរិយ៍ជាច្រើនចេញពីខ្ញុំអស់រយៈពេលប្រហែលកន្លះម៉ោងពេលដែលខ្ញុំចេញពីការប៉ះពាល់នោះហើយជីវិតរបស់ខ្ញុំផ្លាស់ប្រែខ្ញុំក៏មានសេរីភាពខ្ញុំជាអ្នកជឿខ្ញុំជាគ្រូកងវិល ខ្ញ uhm ុំជាគ្រូអធិប្បាយបន្តែមានអរិយចែងពីខ្ញុំខ្ញុំបានមើលប្រពៃណីមួយពីកម្ពុជា revival នៅព្រុតាបេសប្រទេសហុងគ្រីនៅក្នុងប្រពៃណីនោះមានគ្រូគងវិលមេញដែលបានចែងមកឈោនៅជួមកហើយភ្លើងរបស់ព្រះបានធ្វើការហើយគាត់ក៏ឈោឡើងហើយមានអរិយបានចែងពីគាត់ជាច្រើន ខ្ញុំក៏ឃើញនៅក្នុងភៀបយន្តផងដែរហើយបរិអស់នេះជាគ្រូកវីលហើយនៅក្នុងបទពិសោធន៍របស់ខ្ញុំពេលដែលខ្ញុំរៀបចំការប្រជុំ revival គ្រប់ទិសទីនៅលើពិភពលោកខ្ញុំបានឃើញគឺខ្ញុំបានឃើញហើយខ្ញុំបានបណ្ដិញអរិយចេញពីមនុស្សហើយតាមពិតទៅមានពេលមួយនៅប្រទេសស្វីសសិលែន មានអ្នកជឿម្នាក់បានចូលមកឯការប្រជុំរបស់ខ្ញុំគឺការប្រជុំ Revival នៅថ្ងៃនេះនាងទទួលប្រអង6ឆ្នាំហើយប៉ុន្តែឈឺរហូតហើយត្រូវទៅពេទ្យសឹងតែរលខែនាងមានចិត្តឆេវឆាវបោះបោករបស់របរក្នុងផ្ទះនាងមានការមូលម៉ៅតានតឹងហើយនិយាយអាក្រក់ដាក់កូនចៅនៅចុងកម្មវិធីខ្ញុំដើរទៅរកនាង ស្រាប់រំពេចនោះនាងបានក្រោបឈោពីកៃហើយចងរត់កិច្ចចែងពីខ្ញុំហើយក្រោយមកនាងប្រាប់ខ្ញុំថាមានសំលេងមួយប្រាប់នាងថាអញស្អប់បរោះនេះណាស់សូមឲ្យរត់ចេញហើយលឿនទៅខ្ញុំក៏ចាប់នាងជាប់គឺចាប់អាវរបស់នាងហើយនាងក៏ដួលតែនឹងអ៉ិតហើយអរិយក៏ចាប់ផ្ដើមចែងពីនាងគឺមានអរិយរាប់រយចែងពីនាងហើយក្រោយមក ប្តីរបស់នាងក៏បានទទួលនាងហើយប្តីបាននិយាយថាប្រពន្ធខ្ញុំគឺជាប្រពន្ធថ្មីអត់ឈឺទៀតទេហើយលែងឆាវឆាវទៀតហើយហើយគួរឲ្យស្រឡាញ់សមាជិកគ្រួសារទាំងអស់សប្បាយចិត្តមែនទែននោះគឺជាអ្នកជឿនាងមិនមែនជាអ្នកមិនជឿទេដែលបានចូលមកការប្រជុំនេះឥឡូវនេះសូមមើលទៅកាន់បដគំពីខ្លះតាមទៀតតើអរិយតើមានអតិពល នៅវាវាប្រហាមកដល់ពួកជននំរឹទេយ៉ាកុបជំពូក3ខ15ដល់ខ16ខ្ញុំនឹងអានខ15និយាយអំពីអំពើបាបរបស់ពួកអ្នកជឿជិតចរណែនអ umnut ហើយមើលតអវ័យដែលយ៉ាកុបនិយាយប្រညာបែបនោះມັນមិនមែនមកពីព្រះទេគឺជាប្រညာរបស់លោកីរបស់សេចឈាមនិង រប e ោះអារិយវិញមានសកម្មភាពជីច្រើនដែលមនុស្សគិតថាគេឆ្លៀវឆ្លាតនៅក្នុងក្រុមជំនុំគេអាចបោកប្រាស់គេអាចបញ្ឆោតគេអាចកេងប្រវ័ញគេអាចធ្វើការជីច្រើនដើម្បីបញ្ឆោតមនុស្សដើម្បីឲ្យធ្វើអ្វីឲ្យគេគេគិតថាគេឆ្លាតព្រះមេបន្ទូលថាសកម្មភាពទាំងនោះមកពីអារិយ មកពីកិច្ចការរបស់អរិយដែលធ្វើការនៅក្នុងពួកអ្នកជឿទាំងនេះមើលទៅកាន់ទីមួយចំណុច4ខ១តើអរិយវានៅក្នុងក្រុមជំនុំឬហើយបង្រៀនជាស្ដេចបង្រៀនខុសទៅដល់គ្រូបង្រៀនជាអ្នកដែលมันបានប្រកលជីវិតដល់ព្រះ100%ឬมันបានស្កល់ព្រះគម្ពីរ100% ទី131ចំពោះ4ខ1ឥឡូវនេះព្រះវិញ្ញាណគឺព្រះវិញ្ញាណបរិស័ទមានបន្ទូលយ៉ាងច្បាស់ថានៅក្រិយាចុងក្រោយអ្នកខ្លះនឹងងាកចេញពីជំនឿគឺស្ដេចពិតរបស់ព្រះគេចាប់ដើមងាកចេញគេប្រកាសថាគេចេកក្រិយាបរិស័ទគឺនៅក្នុងក្រុមជំនុំដោយស្ដាប់តាមវិញ្ញាណបញ្ឆោតនិងស្ដេចបង្រៀនរបស់អរិយអ្នកជឿខ្លះនៅក្នុងក្រុមជំនុំចង់ធ្វើជាស្ដេចបង្រៀនរបស់ខ្លួនផ្ទាល់ គេចាប់ដាំងាកចេញពីស្ដីពិតគេជឿដល់ព្រះយេស៊ូគេនៅក្នុងព្រះវិហារមិនមែនជាអ្នកដែលមិនជឿនោះទេគេនៅទីនោះតែគេស្ដាប់សំឡេងអរិយហើយបង្កើតជាស្ដីបង្រៀនរបស់អរិយដូច្នេះអរិយវានៅតែធ្វើការនៅក្នុងក្រុមជំនុំនៅក្នុងជីវិតរបស់អ្នកដែលជាអ្នកជឿប្រសិនបើលោកអ្នកសិក្សាព្រះគម្ពីរដោយប្រុងប្រយ័ត្នសំបីតែពីសញ្ញាចាស់ក៏ដោយ អរិយនិងវិញ្ញាណអក្រក់គឺមានន័យជាច្រើនដងណាស់មានអរិយនៅលើផែនដីមានវិញ្ញាណអក្រក់នៅគ្រប់ទីកន្លែងកំពីលេវីវិណ័យជំពូក17ខ17ចោយយកថាលេវីវិណ័យជំពូក17ខ17ចោយយកថា32 17របស់ខ្សាត់11ខ15ចំណុចដំណើង106ខ37លោកអ្នកអានកំពីដំណឹងល្អលោកអ្នកអានកំពីកិច្ចការ លោកអ្នកឃើញអរិយកំពុងតែធ្វើការនៅក្រុបកន្លែងដូច្នេះក្នុងនាមជាអ្នកជឿក្នុងនាមជាក្រុមជំនុំយើងត្រូវតែទូតតជាមួយអរិយម្ដងទៀតហើយយើងមិនអាចដេញអរិយចេញពីអ្នកមិនជឿហើយអ្នកមិនជឿក៏មិនឲ្យយើងដើម្បីឲ្យយើងដេញអរិយនោះដែរតើអ្នកណាត្រូវការការរំដោះមិនបាច់ឆ្ងល់ទេគឺអ្នកជឿគ្រីស្ទសាត់ត្រូវការការរំដោះឲ្យរួចប្រសិនបើលោកអ្នកមើល តាមរបៀបដែលព្រះសង្ឃប្រវេយហីលោកអ្នកអាចឃើញថាព្រះវិហីមាន3ផ្នែកទីបរិស័ទបំផុតទីបរិស័ទនិងទីលៀនខាងក្រៅទីបរិស័ទបំផុតគឺជាកន្លែងដែលហັບនៃសេចក្តីសញ្ញាតម្កល់នៅទីនោះដាក់នៅលើអាសនៈហើយសំណងនៅទីនោះគឺជាកន្លែង នៃប្រវត្តិមានព្រះវិញ្ញាណបរិសិទ្ធបន្ទាប់មកគឺទីបរិសិទ្ធនៅទីនោះគឺជាកន្លែងដែលពួកសង្ឃបានប្ររពឹត្តិពិធីហើយទីលានខាងក្រៅគឺជាកន្លែងដែលបណ្ដាជនចូលមកដើម្បីធ្វើការងារដែលលេចដែលមិនមែនជាសង្ឃទេ ហើយពេលមួយព្រះយេស៊ូវបានយាងចូលព្រះវិហារព្រះអង្គបានដួលតក់នៅលោកដោព្រោះមានមនុស្សជាច្រើនបានប្រើនាមរបស់ព្រះដើម្បីជាវិធីរកលុយនៅទីលានខាងក្រៅហើយពេលលោកអ្នកអានបទគម្ពីរលោកអ្នកនឹកចាំថាពួកសង្ឃគឺពួកកូនរបស់សង្ឃអេលីបានធ្វើบาបនៅទីបិរិសុទ្ធបំផុតរូបកាយរបស់យើងដូចជាព្រះវិហាររបស់ព្រះវិញ្ញាណបរិសុទ្ធវិញ្ញាណរបស់យើងជាកន្លែងនៃបរិសុទ្ធបំផុតជាកន្លែងដែលព្រះវិញ្ញាណបរិសុទ្ធ រស់នៅក្នុងវិញ្ញាណយើងយើងមានគណិតយើងមានគណិតដែលដូចជាទីបរិសុទ្ធគណិតរបស់យើងត្រូវតែជាថ្មីគណិតរបស់យើងដូចជាទីមមួនដែលអរិយវិចូលមកនិយាយមកយើងហើយវាប្រហាយើងហើយរូបកាយយើងគឺជាទីលានខាងក្រៅអរិយវិអាចនៅតែធ្វើការក្នុងរូបកាយយើងធ្វើការនៅក្នុងគណិតយើងនៅទីបរិសុទ្ធតែมันអាចចូលទៅឯទីបរិសុទ្ធបំផុតបានជាគន្លែងដែល ប្រវិញ្ញិនបដិសិទ្ធត្រង់គងនៅនោះឡើយដូច្នេះពួកអ្នកជឿអាចនៅតែមានអរិយធ្វើការនៅក្នុងរូបកាយនៅក្នុងព្រលឹងនិងនៅក្នុងផ្នែកខាងគណិតអ្នកជឿខ្លះអ្នកជឿខ្លះមានភាពតានតឹងមែនអរិយអាចបងកោឲ្យឈឺនៅក្នុងផ្នែកគណិតនៅក្នុងរូបកាយឥឡូវនេះខ្ញុំសូមបញ្បង្ហាញប័ត្រគម្ពី២ទៀត ក្រេសបស័តត្រូវការការរំដោះឲ្យរួចហើយមានតែគ្រីស្ទៀនទេដែលទទួលបានការរំដោះកិច្ចការជាពុខ២1ປີនោះអស់អ្នកណាដែលអំពាវនាវរកព្រះនាមប្រម្ជានោះនឹងបានសង្គ្រោះតាមពិតគឺនឹងត្រូវបានរំដោះឲ្យរួចនោះហើយជាអត្តន័យយូអែលជាពុខ២ខ32នោះអស់អ្នកដែលអំពាវនាវដល់ព្រះនាមព្រះយេហូវ៉ានោះនឹងបានប្រោះឲ្យរួច ដូច្នេះតើអ្នកណានឹងបានរួចពីអរិយតើអ្នកណានឹងបានសង្គ្រោះតើអ្នកណានឹងបានរួចពីវិញ្ញាណអាក្រក់គឺមានតែអស់អ្នកដែលអំពាវនីរោគប្រេនียมប្រអមម្ចាស់គឺមានតែពួកអ្នកជឿប៉ុណ្ណោះដែលត្រូវការការរំដោះឲ្យរួចហើយនឹងទទួលបានការរំដោះហើយលោកអ្នកនឹងបានរួចពីអរិយហើយនឹងបានរួចអរិយមិនអាចវិលត្រឡប់មកវិញពីព្រោះអ្នកជឿនោះ បានពេញដោយព្រះវិញ្ញាណបរិសុទ្ធហើយຮູ້នៅជាជីវិតបរិសុទ្ធមិនវិលត្រឡប់ទៅអំពើបាបវិញម្ដងទៀតហើយបတ်កម្ពីបញ្ជាក់ថាគ្រីបបស័តត្រូវការការរំដោះជាគ្រីបបស័តដែលអំពីលនីវរោគព្រេនៀមប្រអាចាស់នឹងបានទទួលការរំដោះឲ្យរួចសាវៈពូលពេលដែលលោកជួបមនុស្សចំនួនរបស់លោកពេលជួបមនុស្សដែលមានអរិយចូនគាត់មិនដេញអរិយចេញពីគេនោះទេគឺគាត់ រព្រេងតੰងរបស់គាត់ដើម្បីជានំជ្រះអ្នកមិនជាដែលមិនចង់ប្រែចិត្តតែលោកមិនដេញអរិយចេញពីអ្នកមិនជាទេកិច្ចការជំពូក18ខ8ដល់ខ11ប៉ុន្តែអេលីម៉ាសជាគ្រូមុនអកុំតបិតឈ្មោះគាត់ប្រែមកដូចនេះចេះតែប្រឆាំងនឹងលោកទាំងពីរមានន័យថាប្រឆាំងនឹងពួកសាវកដើម្បីបងវាយលោកអភិបាលនោះមិនឲ្យជាប៉ុន្តែលោកសុលដែលហៅថាផុល ប <sharpest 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 <sharp ានព <sharp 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 េញដ <sharp ោយព្រះវិញ្ញាណបរិសុទ្ធលោកសំឡឹងទៅគ្រូនោះហើយមានប្រសាសន៍ថាណែមនុស្សដែលពេញដោយកិច្ចកលនិងល្បិចគ្រប់យ៉ាងជាកូនរបស់អរិយហើយជាខ្មាំងសត្រូវនៃអស់ទាំងស្ដីសេចក្ដីសុចរិតអើយតើអ្នកមិនព្រមបញ្ឈប់បង្ខូចផ្លូវត្រង់របស់ប្រមុខចាស់ទីឬមើលឥឡូវនេះប្រហោះរបស់ប្រមុខចាស់គឺមានន័យថាព្រះវិញ្ញាណបរិសុទ្ធ បានសង្កត់លឺអ្នកហើយនេះគឺជាស្ដីជំនុំជម្រះមិនមែនបំពេញដោយព្រះវិញ្ញាណដោយពួកអ្នកជឿទេអ្នកនឹងត្រូវខក់ភ្នែកមើលមិនឃើញពន្លឺថ្ងៃមួយរយៈរំពេចនោះភ្នែករបស់គាត់ទៅជាព្រិលព្រិលហើយងងឹតសូនទៅរួចគាត់ដើរវល់វល់រាររកគេឲ្យដឹកដៃបងប្អូនប្រសិទ្ធិហើយលោកប៉ុលមិនបានដេញអរិយចេញពីអ្នកមិនជឿនោះទេ គឺមានតែអ្នកដែលបានទទួលព្រះយេស៊ូវនិងអំពាវនាវរកព្រះញ្ញាមប្រ่อมម្ចាស់ប៉ុណ្ណោះដែលអាចនឹងទទួលការរំដោះមើលទៅកាន់សញ្ញាចាស់ទៅកំពីអេសាយចំពុក10ខ20ដល់ខ21ម្ដងទៀតហើយសញ្ញាចាស់គឺជាស្រមោលជាប្រភេទនៃពួកអ្នកជឿពេលដែលព្រះនយាយពីពួកកូនចៅអ៊ីស្រាអែលដែលថ្វាយបង្គំព្រះយេហូវ៉ានោះគឺជាប្រភេទនៃពួកអ្នកជឿសពថ្ងៃនេះហើយពេល ពេលដែលព្រះគម្ពីរនិយាយអំពីស៊ីយ៉ូនអំពីយេរូសាឡឹមគឺជាប្រភេទហើយពេលដែលព្រះមានបន្ទូលអំពីការរំដោះរាស្រ្តទងគឺជាប្រភេទនៃពួកយើងនៅពេលនេះដែលត្រូវការការរំដោះឲ្យរួចនៅថ្ងៃនោះសម្ណល់ពួកកូនចៅអ៊ីស្រាអែល នេះគឺជាប្រភេទនៃពួកអ្នកជឿសប្តាហ៍ថ្ងៃនេះនឹងអស់អ្នកក្នុងពូជពងយ៉ាកបដែលបានរួចខ្លួនមកគេនឹងលែងពឹងផ្អែកលើមនុស្សដែលបានវាយគេតតទៅគឺពួកអ្នកជឿនឹងលែងពឹងផ្អែកលើអំណាចរបស់សាតាំងហើយក្រោយពីយើងបានកាត់ជាថ្មីហើយនឹងឲ្យលើព្រះយេហូវ៉ាជាព្រះដ៏បរិសុទ្ធនៃសាសន៍អ៊ីស្រាអែលដោយពិតរង់វិញហើយពួកដែលសល់គឺជាសំណល់នៃពូយ៉ាកប គេនឹងត្រឡប់មកឯព្រះដ៏មានព្រះជេស្តាវិញគឺមនុស្សបានបែរមកប្រអងហើយប្រែចិត្តហើយស្វែងរកព្រះជាម្ចាស់ជាមួយគ្នានេះគឺជាក្រុមជំនុំសព្វថ្ងៃអោអ៊ីស្រាអែលអើយទោះបើជំនឿចិត្តឯងបានដូចជាខ្សាច់នៅសមុទ្រក៏ដោយគង់តែនឹងមានតែសំណល់ប៉ុណ្ណោះដែលមកវិញត្បិតបានសម្ដែង ហើយមានការបំផ្លាញដោយសេចក្តីសុចរិតដល់លឹះលុនពីព្រោះប្រអមជាជាព្រះយេហូវ៉ានៃពួកពលបរិវាតรงនឹងបង្ហាយការបំផ្លាញតបគ្រប់នៅកណ្ដាលស្រុកទាំងមូលដោយជាបានសម្រេចហើយកុំអោយខ្លាចចំពោះសាសអសិរនោះឡើយតើសាសអសិរជាអ្វីសាសអសិរគឺជានិមិត្តសញ្ញានៃពួកវិញ្ញាណអាក្រក់គឺជាកងតួបរបស់សាតាំងទោះបើគេវិឯងដោយរំពើបហើយលឹបដំបងខ្លួនឡើងទោះនឹងឯង អ <mí> ្នកដូចយ៉ាងសាសអេស៊ីបក៏ដែរត្បិតនៅតែបន្តិចទៀតសិដីគន់ខ្ញាញ់នឹងបានសម្រេចហើយសិដីកំហឹងរបស់អាញ់នឹងបែទៅជាបំផ្លាញដល់គេវិញព្រីហូវានៃពួកពលបរិវារត្រង់នឹងពុនយុះរំពាត់មួយមកទោះនឹងគេបែបដូចជាការប្រហារជីវិតសាសមាឌៀននៅត្រង់ថ្មអូរិបព្រះជាម្ចាស់នឹងតយុទ្ធសត្រូវជំនួសយើង ត្រងរាជ្យដំបងពីលើទឹកសមុតដោយយ៉ាងរបៀបនៅស្រុកអេស៊ីបដែរហើយឡើយនេះសូមមើលទៅកាន់ខម27នេះគឺជាទំនាយសម្រាប់ពួកអ្នកជឿនៅថ្ងៃនោះនៅថ្ងៃនោះគឺមានន័យថាកាត់ឡើងនៅក្នុងគម្ពីរអេសាដូចហើយថ្ងៃនោះសម្រាប់យើងគឺថ្ងៃនេះឯងបន្ទុកដែលគេដាក់លើឯងបន្ទុកនោះគឺណានាដាក់គឺអរិយវេដដាក់លើអ្នកជឿគឺប្រជារាជរបស់ព្រះនឹងបាត់ចេញពីស្មារតីឯងទៅ ហើយនឹមដែលគឺដាក់លកឯងអេនឹមនោះនឹងត្រូវបំផ្លាញដោយព្រោះពិធីលាប្រេងតាំងតើពីខ្ញុំបានធ្វើការដោយភ្លើងរបស់ព្រះមួយនោះច្រើនណាស់បានដំណោះឲ្យរួចពីអរិយគឺប្រេងតាំងរបស់ព្រះវិញ្ញាណបូសុតបានងារមកហើយបានបំបត្តិនឹមបណ្ឌាសាហើយដោះមនុស្សឲ្យចេញពីក្រញាំរបស់អរិយលោកអ្នកអាចឃើញនៅទីនេះហើយ ដែលការរំដោះឲ្យរួចគឺជារបស់ពួកអ្នកជឿម្ដងហើយម្ដងទៀតពេលព្រះយេស៊ូវដេញអារ្យចេញនៅក្នុងគ្រារបស់ព្រះអង្គព្រះអង្គដេញវាចេញដោយព្រះវិញ្ញាណដោយព្រេងតាំងនៅម៉ាថាយជំពូក12ខ28ប៉ុន្តែបើខ្ញុំដេញអារ្យដោយសារព្រះវិញ្ញាណរបស់ព្រះនោះបានសេចក្តីថាព្រះរាជរបស់ព្រះបានមកដល់អ្នករុលគ្នាហើយប្រសិនបើ អត្ថាធិប្បាយនៃការបង្រៀននោះនិយាយថាព្រះបូស័តអាចមានអរិយធិតិទេព្រោះព្រះវិញ្ញាណបូស័តគង់ខាងក្នុងហើយដែលមានន័យថាព្រះវិញ្ញាណបូស័តត្រង់ល្អអញ្ចឹងហើយគ្មានអាក្រក់ណានៅក្នុងរូបកាយតែមួយបានទេក្នុងនាមជាអ្នកជឿព្រះវិញ្ញាណបូស័តគង់ខាងក្នុងគ្មានការអាក្រក់ណាអាចនៅជាមួយបានទេអញ្ចឹងតើលោកអ្នកដែលឃើញព្រះបូស័ត ដែលឈឺឬទេតើដែលឃើញគ្រិបបស់សັດមានបញ្ហាខุกកបាឬទេមែនខ្ញុំបានឃើញគឺអ្នកដែលស្រឡាញ់ព្រះមានភាពតានតឹងហើយឈឺនៅក្នុងរាងកាយហើយនៅក្នុងព្រឹកកំពីក៏ប្រាប់ផងដែលថាអរិយវាធ្វើឲ្យយើងមានជំងឺដែរអញ្ចឹងបើសិនជាព្រះវិញ្ញាណត្រង់ល្អគ្មានជាមួយរោគាគ្មានកាកអាក្រក់ណាដែលនៅក្នុងខ្លួនតែមួយបាន អញ្ចឹងអ្នកជឿគួរតែបានជាជាស្វែងប្រវត្តិទៅហើយគឺអ្នកដែលបានកាត់ជាថ្មីនោះប៉ុន្តែមិនបានកាត់ឡើងបែបនោះទេយើងនៅតែត្រូវការដាក់ដ ਾਇ លលើអ្នកជឿយើងនៅតែត្រូវការដេញរយៈដូច្នេះការរំដោះឲ្យរួចគឺសម្រាប់ពួកអ្នកជឿខ្ញុំសូមអានបទគម្ពីរមួយទៀតព្រះគម្ពីរបានចែងនៅក្នុងលូកាជំពូក13ខ10ដល់ខ13 កានិសកាត់ឡើងនៅក្នុងសាលាប្រជុំដែលពួកអ្នកជឿបានចូលមកហើយព្រះគម្ពីរបាននិយាយច្បាស់ថាដោយសារតេអរិយសង្កត់សង្កិន។តាមព្រះយេស៊ូកំពុងបង្រៀនក្នុងសាលាប្រជុំមួយនៅថ្ងៃសាបាតពេលនោះមានស្ត្រីមេអ្នកដែលអរិយធ្វើឲ្យពីកា។ស្ត្រីនេះគឺមានអរិយដែលធ្វើឲ្យនឹងឈ្មោះអស់18ឆ្នាំមកហើយមានខ្នងកោងងើបត្រង់ពំបានសោះ។ ពេលព្រះយេស៊ូបានឃើញស្ត្រីនោះព្រះអង្គហៅនាងមកឲ្យមានបន្ទូលថានាងអើយនាងបានរួចពីពីកាហើយរួចពីអីគឺរួចពីវិញ្ញាណដែលធ្វើឲ្យនាងពីកាពេលព្រះអង្គដាក់ព្រះហោះលើនាងនោះនាងក៏ឈរត្រង់មួយរំពេចហើយចាប់ផ្ដើមសរសើរដំណកាងព្រះម្ដងទៀតលោកអ្នកអាចឃើញនៅក្នុងបទកំពីព្រះយេស៊ូដេញអរិយចេញពីពួកអ្នកជឿ អរិយៈវាអាចធ្វើឲ្យមានជំងឺជំងឺមិនមែនជាប្រហារតេយរបស់ព្រះទេតើអរិយៈនិងជំងឺអាចទៅក្នុងរូបកាយតែមួយដែលព្រះវិញ្ញាណបរិសុទ្ធត្រង់គួងដែរឬទេមានដល់ហេតុនេះហើយបានជាថ្ងៃនេះយើងត្រូវការដក្តដៃយើងត្រូវការដេញអរិយៈចេញពីពួកអ្នកជឿគឺដល់អស់អ្នកណាដែលអំពាវនាវរោគព្រះនាមព្រះយេស៊ូគ្រីស្ទបងប្អូនប្រុសស្រីអើយព្រះយេស៊ូមានបន្ទូលថាអស់អ្នកដែលជឿ គេត្រូវការគ្រូពេទ្យគេស្វែងរកគ្រូពេទ្យខ្ញុំពិចារណាឃើញថាខ្លួនខ្ញុំមិនទាន់បានគ្រប់លក្ខទេខ្ញុំនៅមានការចេញច្រើនក្នុងជីវិតខ្ញុំត្រូវការដុកទ័រនាមព្រីស៊ូនិងព្រះវិញ្ញាណរបស់ព្រះអង្គដើម្បីជួយខ្ញុំប្រសិនជាមនុស្សនៅលើផែនដីឧទាហរណ៍ថាមានមິດសម្លាញ់របស់លោកអ្នកអាមេនដែលបានជួយបារីអរិយពលច្រើនឆ្នាំ ហើយចាប់ដើមក្អកដែលក្អកហើយធ្លាក់ឈាមចេញមកហើយគាត់និយាយថាអូខ្ញុំមិនអីទេខ្ញុំមិនបាច់ត្រូវការពេទ្យទេមិនយុប៉ុន្មានក្រៅមកគាត់នឹងស្លាប់ដោយសារតែមហារីកសួតគ្រឹះបរិស័ទដែលបដិសេធថាជីវិតរបស់គេគ្មានអរិយឬក៏គ្មានសេចក្តីអក្រក់នៅក្នុងជីវិតរបស់គេគឺដោយជាមនុស្សឈឺ ដែលប្រកែកថាខ្លួនមិនឈឺយ៉ាងនោះដែរខ្ញុំសោកស្ដាយណាស់ព្រះយេស៊ូវមានបន្ទូលថាចូលចេញទៅហើយដេញអារកការរំដោះឲ្យរួចត្រូវតែកាត់ឡើងនៅក្នុងក្រមជំនុំដើម្បីដោះមនុស្សរបស់ព្រះឲ្យបានរួចហើយនឹមត្រូវបានបំផាក់ចេញហើយបន្ទុកនោះត្រូវបានរើចោលដូច្នេះក្រោយពីអានបទកម្ពីទាំងអស់នេះមកខ្ញុំជឿយ៉ាងអស់ពីចិត្តថា ហើយខ្ញុំក៏បានឃើញផ្ទាល់ភ្នែកទាំងមានបុគ្គលពិសោធផងដែលថាគ្រិស្តបរិស័ទត្រូវការការរំដោះឲ្យរួចខ្ញុំសង្ឃឹមថាការអានបទកម្ពីនិងការពន្យល់របស់ខ្ញុំនឹងជួយលោកអ្នកឲ្យចូលមកក្នុងពន្លឺរបស់ព្រះហើយស្វែងរកការរំដោះឲ្យរួចហើយលោកអ្នកនឹងបានរួចក្នុងព្រះនាមព្រះយេស៊ូវអរគុណណាស់ដែលបានចំណាយពេលជាមួយខ្ញុំហើយខ្ញុំអធិដ្ឋាន សុំឱ្យព្រះបើកសម្ដែងឫទ្ធិពិទ្ធទៅកាន់លោកអ្នកហើយខ្ញុំជឿថាក្រុមជំនុំគ្រីស្ទចុងក្រោយនេះយើងនឹងរីកចម្រើនក្រុមជំនុំជាកូនក្រមុំរបស់ព្រះគ្រីស្ទឲ្យបានស្អាតហើយបរិសុទ្ធដែលឥតមានស្លាកស្នាមជ្រិវជ្រួញហើយអរិយត្រូវតែជិញពីក្រុមជំនុំក្នុងព្រះនាមព្រះយេស៊ូវ។អាម៉ែន។ព្រះបិតាពោអរគុណច្រើន។ យើងខ្ញុំຕົកចិត្តថាព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះបានប៉ះពាល់ជីវិតលោកអ្នកបងប្អូនប្រសិនបងប្អូនចង់បានព័ត៌មានបន្ថែមទៀតអំពីក្រុមជំនុំយើងខ្ញុំនៅ New Hope International Church ឬក៏ CD Meridian ព្រះបន្ទូលផ្សេងៗទៀតសូមទាក់ទងមកលេខ2006 275 1042 លោកអ្នកបងប្អូនក៏អាចចូលមកក្នុងគេហទំព័ររបស់យើងខ្ញុំអនឡាញនៅលើ website www.nohopeinternationalchurch.com